អតីតសរសើរតារាអាសនលម្នាក់បន្ទាប់ពីឈ្នះលើ Leicester ក៏រូបបង្វឹកក្រុមកំភ្លើងធំអាសនលលោក Mikel Arteta បានសរសើរកីឡាករ Ethan Nwaneri បន្ទាប់ពីការបង្ហាញសមត្ថភាពដ៏គួរចាប់អារម្មណ៍របស់គាត់សម្រាប់ក្រុមកំភ្លើងធំទល់នឹងក្រុម Leicester City ក្នុងក្របខ័ណ្ឌ Premier League កាលពីយប់ថ្ងៃសៅរ៍អតីតបាននិយាយថា Nwaneri បានចូលមកក្នុងការប្រកួតនេះហើយបានផ្ដួលកីឡាករ២នាក់ដែលបន្ថែមថាគាត់ចូលចិត្តរបៀបលេងរបស់ខ្សែបម្រើខាងលើ Nwaneri ពិតជាគួរចាប់អារម្មណ៍សម្រាប់ក្រុមរបស់អតីតខណៈដែលពួកគេបានយកឈ្នះលើក្រុមភ្ញៀវនៅកីឡដ្ឋាន Emirates គ្រាប់បាល់របស់កីឡាករ Gabriel Martinelli Lintro Trossard Wilfried Ndidi គ្រាប់បាល់ចុះទីខ្លួនឯងនិង Kai Havertz បានជួយឲ្យក្រុម Arsenal ទទួលបាន3ពិន្ទុនិយាយអំពី Nwaneri បន្ទាប់ពីការប្រកួត Arteta បាននិយាយថាគាត់បានមកហើយភ្លាមៗបានផ្ដួលកីឡាករម្នាក់២៣នាក់ខ្ញុំគ្រាន់តែចូលចិត្តវាប្រសិនបើអ្នកចង់លេងនៅទីនេះអ្នកត្រូវលេងដោយភាពក្លាហាននោះGuardiola ប្រាប់ពីស្ថានភាពរបស់ Haaland បន្ទាប់ពី City ស្មើ Newcastle 1-1ខ្សែប្រយុទ្ធ Erling Haaland នឹងត្រូវបានវិនិច្ឆ័យដោយបុគ្គលិកពេទ្យរបស់ក្រុម Manchester City បន្ទាប់ពីខ្សែប្រយុទ្ធរូបនេះបានរងរបួសកជើងកំឡុងពេលប្រកួតស្មើ 1-1 ទល់នឹងក្លឹប Newcastle កាលពីយប់ថ្ងៃសៅរ៍ក្រុមជើងឯកបានសម្លឹងឆ្ពោះទៅរកការទទួលបានជ័យជំនះមួយផ្សេងទៀតនៅពេលដែលកីឡាករ Josko Chibadol បានបើកការសម្ពីចូលទីនៅនាទីទី35ទោះជាយ៉ាងណាក៏ដោយការនាំមុខត្រូវបានលុបចោលបន្ទាប់ពីកីឡាករ Anthony Gordon សុតបាល់ពេណាល់ទីតាមស្មើ 1-1 នៅនាទីទី 58 Haaland បានបង្ហាញទម្រង់លេងយ៉ាងលេចធ្លោមកទល់ពេលនេះក្នុងរដូវកាលនេះប៉ុន្តែបានបញ្ចប់ដោយគ្មានគ្រាប់បាល់សម្បញ្ចូលទីជាលើកដំបូងចាប់តាំងពីការចាប់ផ្ដើមនៃរដូវកាលថ្មីចលនារបស់កីឡាករអន្តរជាតិណូវ៉េហាក់ដូចត្រូវបានបញ្ឈប់ដោយការទាត់លើកជើងជាមួយនឹងរូបភាពដែលថតដោយ TNT Sport ដែលបង្ហាញថាស្រោមជើងរបស់គាត់ត្រូវបានប្រឡាក់ដោយឈាមនៅពេលសួរអំពីស្ថានភាពរបស់ Haaland បន្ទាប់ពីគាត់ត្រូវបានគេមើលឃើញថាបានដើរក្នុងតំបន់ចម្រោះបន្ទាប់ពីការប្រកួតនោះពេលក៏ដូចឡាបានបញ្ជាក់ថាម្ចាស់លេខ9របស់គាត់បានទទួលរងការប៉ះទង្គិចខ្លះហើយនឹងត្រូវបានវិតម្លៃនៅក្នុងថ្ងៃបន្ទាប់ដោយ Beckham និង Van Persie Palmer បង្កើតប្រវត្តិសាស្ត្រនៅ Chelsea សម្រាប់កីឡាករខ្សែប្រយុទ្ធម្នាក់កំពុងត្រូវបានគេប្រៀបធៀបទៅនឹងខ្សែប្រយុទ្ធដ៏ល្បីនៅក្របខ័ណ្ឌ Premier League គឺ Dennis Bergkamp និង Robin Van Persie មិនមែនជារឿងអាក្រក់ទេសោះCole Palmer ខ្សែប្រយុទ្ធក្រុម Chelsea ត្រូវបានគេប្រដូចទៅនឹងកីឡាករទាំងពីរបន្ទាប់ពីការលេងបង្កើតប្រវត្តិសាស្ត្ររបស់គាត់ក្នុងជ័យជំនះ 4-2 កាលពីយប់ថ្ងៃសៅរ៍ទៅនឹង Brighton នៅកីឡដ្ឋាន Stamford Bridgeកីឡាករវ័យ22ឆ្នាំរុ្នីរកបានទាំង4គ្រាប់ដោយសម្បញ្ចូលទីនៅក្នុងតង់ទី1នៃការប្រកួតដែលជាលើកទី1ដែលមិនធ្លាប់មាននៅក្នុងក្របខ័ណ្ឌ Premier League ផាមើក៏មានគ្រាប់បាល់មួយគ្រាប់ដែលត្រូវបានគេមិនផ្ដាល់ឲ្យផងដែរហើយក៏បានសិតបុកបង្គោលទីទៀតផងអតីតខ្សែប្រយុទ្ធក្រុមជម្រើសជាតិអង់គ្លេសនិងក្លឹប Arsenal Theo Walcott បាននិយាយក្រោយការប្រកួតថាគាត់មានភាពប្រសើរបន្តិចបើខេមបានប្រស៊ីប្រហាប្រហែលគាត់ហើយពួកគេមិនអក្រក់ទាល់តែសោះខេនភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះតារា Leverkusen ម្នាក់មិនត្រូវបានបដិញ្ញចេញដោយសារតែរបួសគាត់
ខ្សែប្រយុទ្ធ Harry Kane របស់ក្លឹប Bayern Munich ទទូចថាកីឡាករ Amin Adli របស់ក្លឹប Bayer Leverkusen គួរតែត្រូវបានគេបណ្ដេញចេញសម្រាប់ការប្រកួតប្រជែងដែលនាំឲ្យមានការផ្លាស់ប្ដូររបស់គាត់នៅនាទីទី86 Bayern ស្មើ1-1ជាមួយ Leverkusen ក្នុងក្របខ័ណ្ឌ Bundesliga កាលពីយប់ថ្ងៃសៅរ៍ប៉ុន្តែត្រូវបានបន្សល់ទុកនូវក្តីបារម្ភយ៉ាងខ្លាំងដោយសារបញ្ហាកាយសម្បទារបស់ Kane ដែលហាក់ដូចជាមានរបួសកជើងបន្ទាប់ពីការប្រជែងពីកីឡាករ Amin Adli ខ្សែប្រយុទ្ធជម្រើសជាតិអង់គ្លេសបានជួបការលំបាកស្ទើរពេញការប្រកួតនៅលើទីលានដែលមិនអាចសិបញ្ចូលទីបានមួយគ្រាប់ឡើយឥឡូវនេះ Kane បានចេញព័ត៌មានវិជ្ជមានមួយអំពីកាយសម្បទារបស់គាត់ហើយបានអះអាងថា Adli អាចត្រូវបានផ្ដល់ការក្រហមសម្រាប់ការប្រជែងនោះបើយើងប្រកួតជាមួយក្រុម Aston Villa ក្នុងក្របខ័ណ្ឌ Champions League នៅពាក់កណ្ដាលសប្ដាហ៍ប៉ុន្តែវាមិនច្បាស់ទេថាតើដិតតារាឆ្នើមរបស់ក្រុម Tottenham Hotspur រុកនេះនឹងមានកាយសម្បទារឹងមាំដែរឬទេ Theo Hernandez មកកំណត់ត្រា Maldini ក្នុងការសម្បញ្ចូលទីសម្រាប់ Milan នៅ Serie A ក្រុម AC Milan បានប្រកួតសប្តាហ៍ទី6នៃក្របខ័ណ្ឌ Serie A របស់ពួកគេជាមួយនឹងក្រុម Lecce នៅក្នុងតង់ទី1ក្រុមរាសនីម Rossoneri ទទួលបានលទ្ធផលដ៏អស្ចារ្យមួយនៅចន្លោះនាទីទី38និង43 Milan សិតបាន3គ្រាប់ដំមុខ3-0 1គ្រាប់ក្នុងចំណោមគ្រាប់បាល់សម្បញ្ចូលទីដោយកីឡាករ Theo Hernandez យោងតាម Opta Paulo នេះជាគ្រាប់ទី29សម្រាប់ខ្សែការពារសញ្ជាតិបារាំងនៅក្របខ័ណ្ឌ Serie A ជាមួយក្លឹប AC Milan ជាមួយនឹងសមិទ្ធផលនេះគាត់បានស្មើគ្រាប់បាល់សរុបរបស់ Paulo Maldini ដែលជាវីរៈបុរសក្លឹបគ្រាប់បាល់បន្ទាប់របស់ Hernandez នឹងធ្វើឲ្យគាត់ក្លាយខ្សែការពារដែលរកបានច្រើនជាងគេក្នុងប្រវត្តិសាស្ត្ររបស់ AC Milan គួរឲ្យដឹងផងដែរថាប្រកួតបន្ទាប់ AC Milan ត្រូវលេងនៅក្រៅដីទៅនឹងក្រុម Bayer Leverkusen ក្នុងក្របខ័ណ្ឌ UEFA Champions League នៅយប់ថ្ងៃអង្គារសប្តាហ៍ក្រោយម៉ាទីណេសត្រូវបានហាមប្រាមចំពោះអាកប្បកិរិយាប្រមាថអ្នកចាំទីអេមីលីណូម៉ាទីណេសរបស់ក្លឹបអាស្តន់វីឡានឹងខកខានការប្រកួត2លើកបន្ទាប់របស់ក្រុមជំនួយចិត្តអាហ្សង់ទីនបន្ទាប់ពីត្រូវបាន FIFA ហាមប្រាមពីការប្រើអាកប្បកិរិយាប្រមាថការហាមនេះទាក់ទងនឹងឧបទ្ទហេតុ2ក្នុងការប្រកួតជម្រុះ World Cup ឆ្នាំ2026ជាមួយឈីលីនិងកូឡុំប៊ីក្នុងខែនេះម៉ាទីណេសបានធ្វើការអបអរដ៏អាក្រក់របស់គាត់ម្ដងទៀតបន្ទាប់ពីការឈ្នះពាន World Cup ឆ្នាំ2022ដោយការកាន់ពានរង្វាន់កប៉ាអាមេរិកាអុកតូនឹងចន្លោះក្រលៀនរបស់គាត់បន្ទាប់ពីឈ្នះឈីលី 3-0 កាលពីថ្ងៃទី6ខែកញ្ញាការប្រកួតនេះជាការប្រកួតលើកដំបូងរបស់អាសង់ទីនចាប់តាំងពីឈ្នះកូប៉ាអាមេរិកានៅសហរដ្ឋអាមេរិកកាលពីខែកក្កដានៅថ្ងៃទី10ខែកញ្ញាម៉ាទីណេសបានវាយកាមេរ៉ាជាមួយស្រោមដៃរបស់គាត់ខណៈដែលអ្នកថតរូបម្នាក់បានចុះទៅជិតគាត់នៅលើទីលានបន្ទាប់ពីការបរាជ័យ2-1ក្រោមស្នាដៃកូឡុំប៊ី Manchester United បានស្ដាប់ CR7 ជំវិញតម្រូវការសម្រាប់ការកសាងក្រុមឡើងវិញអតីតខ្សែប្រយុទ្ធក្រុម Manchester United លោក Luis Saha និយាយថាក្លឹបបានស្ដាប់ខ្សែប្រយុទ្ធ Cristiano Ronaldo អំពីតម្រូវការសម្រាប់ការកសាងឡើងវិញនៅកីឡដ្ឋាន Old Trafford Ronaldo បានរិះគន់អតីតក្លឹបរបស់គាត់ចាប់តាំងពីការចាក់ចែងដល់ជូចតរបស់គាត់នៅឆ្នាំ2022កម្ពុជាប៉ូទីហ្គាល់បាននិយាយថា United ត្រូវតែកសាងឡើងវិញនៅអ្វីគ្រប់យ៉ាងប្រសិនបើពួកគេចង់ឈ្នះពានរង្វាន់ដ៏ធំបំផុតដែលការប្រកួតនេះផ្ដល់ជូនម្ដងទៀត Ronaldo ក៏បាននិយាយប្រមាថមើលងាយអ្នកចាត់ការ Erik ten Hag នឹងការយល់ឃើញពីកង្វះហិច្ចតាពីអ្នកចាត់ការសញ្ជាតិហូឡង់
United បានធ្វើការផ្លាស់ប្ដូរគួរឲ្យកត់សម្គាល់នៅឆ្នាំនេះបន្ទាប់ពីការមកដល់របស់លោក Sir Jim Ratcliffe និង Ineos ក្នុងនាមជាម្ចាស់ភាគហ៊ុនភាគតិចលោក Omar Berada បានមកដល់ពីក្លឹប Manchester City ក្នុងនាមជានាយកប្រតិបត្តិហើយ Dan Ashford បានចូលរួមជានាយកកីឡាពីក្លឹប Newcastle Ten Hag ក៏បានបន្ថែមអតីតខ្សែប្រយុទ្ធ Ruud van Nistelrooy ទៅកាន់បុគ្គលិកក្រុមវឹករបស់គាត់ខណៈដែលរដូវក្តៅដ៏មមាញឹកបានឃើញកីឡាករដូចជា Lenny Yoro, Manuel Ugarte, Nusser Masroy, Joshua Zirkzee និង Matic Delic បានមកដល់City កំណត់អត្តសញ្ញាណតារា Serie A ម្នាក់ដែលកំពុងរះជាការជំនួសសក្តានុពលសម្រាប់ Rodri ក្លឹប Manchester City ត្រូវបានគេរាយការណ៍ថាបានសម្លឹងឃើញតារាក្របខ័ណ្ឌ Serie A ម្នាក់ដែលកំពុងរះឡើងដែលមានសក្តានុពលសម្រាប់ជំនួសកីឡាករ Rodri ដែលបានរងរបួស ACL រហូតដល់ចប់រដូវកាលលោក Pep Guardiola បានបញ្ជាក់កាលពីថ្ងៃសុក្រថារដូវកាលរបស់ខ្សែបម្រើសញ្ជាតិអេស្ប៉ាញរូបនេះត្រូវបានកាត់បន្ថយបន្ទាប់ពីគាត់បានដួលចុះដោយមិននឹកស្មានដល់ក្នុងតង់ទី1ដែលបានយកដៃក្តោបជង្គង់ស្ដាំរបស់គាត់បន្ទាប់ពីឧបតហេតុមិនទំនងមួយគាត់បានទទួលការវះកាត់ជង្គង់ដោយជោគជ័យរួចហើយកាលពីព្រឹកថ្ងៃសុក្រហើយលើនេះកំពុងសម្លឹងមើលផ្លូវដ៏វែងមួយដើម្បីជាសះស្បើយដែលនឹងធ្វើឲ្យគាត់អវត្តមានអរយៈពេលជាង8ខែរបួសនេះបានបង្ខំឲ្យ Manchester City ពិចារណាជម្រើសរបស់ពួកគេសម្រាប់ការជំនួស Rodri ខណៈដែលពួកគេកំពុងប្រយុទ្ធដើម្បីដណ្ដើមពានរង្វាន់នៅចំពោះមុខជាច្រើនយោងតាមរបាយការណ៍ពី The Guardian បានដឹងថា City កំពុងតាមដានយ៉ាងដិតដល់នៅតារាដែលកំពុងរះរបស់ក្លឹប Torino គឺ Samuel Ricci ជាអ្នកជំនួសដែលមានសក្តានុពលម្នាក់ក្រុមដែលមានមូលដ្ឋាននៅទីក្រុង Turin កំពុងឈរនៅលើកំពូលតារាង Serie A ហើយត្រូវផ្ដល់ទំនុកចិត្តដល់កីឡាករអ៊ីតាលីវ័យ23ឆ្នាំសម្រាប់ការខ្លាយជាកីឡាករដ៏លេចធ្លោម្នាក់Musiala ប្រាប់ពីលទ្ធភាពចាក់ចេញរបស់ Bayern ចំពេលដែល Manchester City ចាប់អារម្មណ៍កីឡាករ Jamal Musiala បង្ហាត់ថាគាត់អាចចាក់ចេញពីក្លឹប Bayern Munich ក្នុងពេលដ៏ខ្លីខាងមុខចំពេលមានការចាប់អារម្មណ៍ពីក្លឹប Manchester City Musiala ដែលស្ថិតការ៉ោមកុងត្រានៅ Bayern រហូតដល់ឆ្នាំ2026មិនទាន់ចរចាកុងត្រាថ្មីជាមួយក្លឹបយក្សក្របខ័ណ្ឌ Bundesliga នៅឡើយទេថ្មីនេះកីឡាកររូបនេះបានបើកចំហអំពីអនាគតរបស់គាត់ហើយបានទម្លាក់តម្រុយថាគាត់បើកចំហក្នុងការចាក់ចេញពីប្រទេសអាល្លឺម៉ង់ចំពេលមានការចាប់អារម្មណ៍ពីក្លឹបដូចជា City និង Real Madrid ចំពេលមានការរំពឹងទុកអំពីអនាគតរបស់គាត់កីឡាករវ័យ21ឆ្នាំរូបនេះបាននិយាយទៅកាន់ Sky Germany ដោយនិយាយថាខ្ញុំពិតជាមិនមានផែនការឬអ្វីនោះទេខ្ញុំមិនព្យាយាមគិតវែងឆ្ងាយអំពីកន្លែងដែលខ្ញុំចង់ទៅនោះទេព្រោះស្ថានភាពអាចប្រែប្រួលពីមួយឆ្នាំទៅមួយឆ្នាំខ្ញុំមិនដឹងថាខ្ញុំបើកចំហអ្វីទេប៉ុន្តែខ្ញុំសប្បាយចិត្តណាស់ពេលនេះរបៀបដែលបាសាក្រុងនឹងបញ្ចេញដេឆាំងដែលមិនចង់បានក្លឹបបាសេឡូណាបានរៀបចំផែនការដើម្បីបញ្ចេញកីឡាករ Frenkie de Jong ដោយខ្សែបម្រើរូបនេះចង់ពិចារណាចាក់ចេញពីក្លឹបបាសេឡូណាមានឆន្ទៈក្នុងការចំណាយប្រាក់ចំពាក់ de Jong 18 លានអឺរ៉ូឬ15លានដុល្លារដរាបណាខ្សែបម្រើសញ្ជាតិហូឡង់យល់ព្រមចាក់ចេញពីក្លឹបនៅរដូវក្តៅឆ្នាំ2025នេះបើយោងតាម Football Insider
អតីតកីឡាកររបស់ក្លឹបអាសាគឺជាកីឡាករដែលមានប្រាក់ខែខ្ពស់បំផុតរបស់ក្លឹបហើយនៅតែជំពាក់ប្រាក់យ៉ាងច្រើនបន្ទាប់ពីបានពញៀពេលខ្លះនៃប្រាក់ចំណូលរបស់គាត់កំឡុងពេលជំងឺរាតត្បាត COVID-19 ឥឡូវនេះក្លឹបបាសេឡូណាមានឆន្ទៈក្នុងការចំណាយលើការដេញថ្លៃដើម្បីដកដេឆង់ដែលនឹងបង្កើនទំហំទំនេរនៅលើការទូទាត់ប្រាក់ចំណូលនិងជួយពួកគេឲ្យបន្តការចាត់លេខាដោយជាខ្សែប្រយុទ្ធ Erling Haaland របស់ Manchester City ជាដើមអនាគតរបស់ Deschamps នៅ Barcelona គឺជាប្រធានបទនៃការរំពឹងទុកមួយរយៈខ្សែបម្រើរូបនេះតែងតែផ្សារភ្ជាប់ជាមួយក្លឹប Manchester United ប៉ុន្តែតែងតែបញ្ជាក់យ៉ាងច្បាស់ថាគាត់ចង់បន្តនៅ Barcelona សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា